ខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើស្ក្រាប់ខាត់ស្បែកមុខនិងដងខ្លួនតាមបែបធម្មជាតិដែលអាចបំបត្តិមុនក្បាលខ្មៅស្នាមអុចខ្មៅនិងទទួលបានស្បែកដែលសភ្លឺថ្លាការប្រើស្ក្រាប់មកខាត់ស្បែករបស់បងប្អូនអាចជួយជំរុញកោសិកាស្បែកដែលងាប់ចេញនិងជួយឲ្យផលិតផលដែលបងប្អូនកំពុងប្រើប្រាស់ជ្រាបចូលស្បែកបានល្អនិងមានប្រសិទ្ធភាពខ្ពស់ទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានតោះតែមើលពីរបៀបធ្វើទាំងអស់គ្នាដំបូងបងប្អូនត្រូវដាក់ស្ករសចំនួន5ស្លាបព្រាបាយស្ករសគឺអាចជួយបំបត្តិមុនក្បាលខ្មៅនិងមុនក្បាលសចេញពីផ្ទៃមុខហើយជួយជំរុញកោសិកាស្បែកងាប់បន្ទាប់មកយើងត្រូវដាក់ម្សៅអង្ករចំនួន3ស្លាបព្រាបាយម្សៅអង្ករអាចធ្វើឲ្យស្បែកសភ្លឺថ្លានិងបំបត្តិជាតិខ្លាញ់ចេញពីស្បែកគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការនោះគឺម្សៅសូដាឬ baking soda ចំនួន2ស្លាបព្រាបាយហើយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការនោះគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយច្របល់គ្នាឲ្យបានសព្វល្អនៅពេលដែលរួចរាល់ហើយសូមចាក់ល្បាយនេះចូលទៅក្នុងខ្លោងដោយមិនចាំបាច់រក្សាទុកនៅក្នុងទូទឹកកកទេហើយបងប្អូនអាចប្រើស្ក្រាប់នេះបានយូររហូតដល់ទៅ2ខែឥឡូវសូមទៅមើលពីរបៀបលាយស្ក្រាប់ទាំងអស់គ្នាដំបូងដាក់ស្ក្រាប់នេះចំនួន2ស្លាបព្រាបាយចូលទៅក្នុងចានបន្ទាប់មកដាក់ចាលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយរួចហើយដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងចុងក្រោយបងប្អូនត្រូវដាក់ទឹកឃ្មុំ1ស្លាបព្រាបាយដោយការប្រើស្ក្រាប់នេះជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លានិងមុខដែលគ្មានមុនស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់ស្ក្រាប់ថ្នមនៅលើស្បែករបស់បងប្អូនរយៈពេល5នាទីប្រសិនបើបងប្អូនមិនបានខាត់ស្បែកឲ្យបានញឹកញាប់ទេវានឹងធ្វើឲ្យស្ទះរញើសដែលអាចបណ្ដាលឲ្យមុខរបស់បងប្អូនមានមុនក្បាលខ្មៅនិងមុនក្បាលសវាក៏នឹងនាំឲ្យស្បែកងាយកាត់មុនផងដែរបន្ទាប់ពីស្ក្រាប់រួចរាល់ហើយទុកវានៅលើស្បែករបស់បងប្អូនរយៈពេល10ទៅ15នាទីទៀតសម្លៀងទឹកចេញជាមួយទឹកធម្មតាលាបឡេផ្ដោតសំណើមដែលបងប្អូនមានប្រើស្ក្រាប់ខាត់ស្បែកនេះ3ទៅ4ដងក្នុងមួយសប្តាហ៍វានឹងធ្វើឲ្យស្បែកទន់ភ្លឺរលោងម៉ត់ខៃគួរឲ្យចង់ស្ទាបបង្អែលសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូន
សូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ